ផាប៊ុំស្រុកគីឡូភ្លាមត្រៀមចេញបទថ្មីនៅចុងខែនេះរងចាំយូរហើយណាស់មែនទេទស្សនិកជនជាទីមេត្រីសម្រាប់ការចេញបទចម្រៀងថ្មីរបស់ Idol ខ្លួនអតីតសមាជិកក្រុមចម្រៀង 2NE1 នាងផាប៊ុំហើយនៅពេលនេះការទន្ទឹងរងចាំរបស់អ្នកទាំងអស់គ្នាគឺជិតបានមកដល់ហើយដោយការពិព្រឹកថ្ងៃទី22ខែមីនាអេเจนស៊ីរបស់នាងដែលស្ថិតនៅក្នុងផលិតកម្ម The Nation បានប្រកាសថាផាប៊ុំនឹងបញ្ចេញបទចម្រៀងថ្មីរបស់នាងមានចំណងជើងថា Doremi Fa So នៅថ្ងៃទី31ខែមីនាខាងមុខនេះហើយក៏សូមជម្រាបផងដែរថាសម្រាប់បទ Doremi Fa So គឺជាបទថ្មីមួយទៀតក្រោយពីនាងកកខានមិនបានចេញនូវបទចម្រៀងប្រមាណជា7ឆ្នាំបន្ទាប់ពីនាងបានថតបទចម្រៀងឲ្យប៉ុស្តិ៍ទូរទស្សន៍ TVN គូរំលឹកផងដែរថាបន្ទាប់ពីនាងសម្រេចចិត្តចូលសិល្បៈវិញកាលពីកំឡុងឆ្នាំ2009នាងបានបញ្ចេញបទចម្រៀង2បទបទទី1មានចំណងជើងថា Spring ដែលច្រៀងជាមួយនឹងអតីតសមាជិកក្រុមចម្រៀង 2NE1 ម្នាក់ទៀតនោះគឺសន្តរាផាកហើយមួយបទទៀតមានចំណងជើងថាម៉ោង 4:44 នាទីច្រៀងជាមួយនឹងសមាជិកក្រុមចម្រៀង Mamamoo នាង Hee In ប្រពន្ធពី Agency របស់នាងបានបង្ហើបថាចាប់តាំងពីអ្នកគ្រប់គ្រងរងចាំអស់រយៈពេលជាយូរមកហើយនោះផាប៊ុំបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីចែករំលែកបទចម្រៀងល្អៗជូនទៅដល់អ្នកគ្រប់គ្រងរបស់នាងក៏សូមបញ្ជាក់ផងដែរថាបទចម្រៀងថ្មី Doremi Fa So នេះគឺជាបទថ្មីបំផុតរបស់ផាប៊ុំនឹងត្រូវចេញផ្សាយនៅថ្ងៃទី31ខែមីនាវេលាម៉ោង6:00 KST ម៉ោងនៅទីក្រុងសេអ៊ូល